ពរចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នានៅដោះម៉ាស់មកពរប្រុសស្រីទាំងអស់គ្នាឥឡូវនេះអាត្មាបានមកដល់មន្ទីរពេទ្យគន្ធបុប្ផាហើយហើយជំនួយដែលញាតិញោមដែលជួយតាមរយៈអាត្មាហ្នឹងឥឡូវនេះបានមកដល់ហើយខាងឆ្វេងដៃអាត្មានេះគឺបងស្រីអឺត្រូវជាអឺម៉ាក់របស់អឺក្មួយស្រីជាតាដែលមានជំងឺមហារីករបកភ្នែកនោះហើយបច្ច័យ ដែលអាត្មាទទួលបាននេះគឺបានបច្ច័យខ្មែរបាន918,000ឥឡូវនេះបានបកគោរួចរាល់ចប់សពគ្រប់ហើយហើយនឹងបច្ច័យដុល្លារបាន30អឺ3ដុល្លារឥឡូវនេះក៏បានបាញ់ជូនគាត់បានរួចរាល់ចប់សពគ្រប់ដែរហើយក៏អរគុណណាញាតិញោមប្រុសស្រីទាំងអស់គ្នាដែលបានចូលរួមជួយតាមរយៈអាត្មាហើយសួរថាអូក្មួយស្រីនៅណាក្មួយស្រីនៅខាងក្នុងថតហើយមិញតែគាត់ណាពេទ្យគេអត់ឲ្យផុស អត់ឲ្យជាប់ក្រែពេទ្យអាហ្នឹងវាជាប់អឺដូចថាកុំឲ្យឃើញអ្នកជំងឺការឈឺចាប់អីផ្សេងផ្សេងហ្នឹងទៅអាហ្នឹងមានច្បាប់ផនពេទ្យឥឡូវនេះក៏សូមអរគុណដល់ញាតិញោមទាំងអស់គ្នាចូលរួមតាមរយៈអាត្មានេះសូមជូនពរជូនជ័យដល់ញាតិញោមទាំងអស់គ្នាបានសុខបានម៉ឺនគ្រប់គ្រប់គ្នាហើយ ខ្ញុំសូមជូនពរដល់ម្ចាស់ទានទាំងអស់ដែលបានបរិច្ចាគមកឲ្យលុយបរិច្ចាគលុយមកដល់កូនខ្ញុំក្នុងការចាយវាយផ្សេងផ្សេងៗនេះសូមឲ្យបងប្អូនជាជុំសុខសប្បាយកុំឲ្យមានជួបជំងឺកាចសាហាវមួយនឹងសូមពុះវាជាឆ្ងាយ ហ្នឹងហើយញាតិញោមឥឡូវនេះបានមកដល់ហើយហើយអរគុណហើយញាតិញោមមិញដូចឃើញបាញ់មក20000ទៀតហើយញោមណា បាញ់មក20000វិញទៀតហើយអរគុណណាស់ញាតិញោមវាមិនពលលាញាតិញោមទាំងអស់គ្នាប៉ុណ្ណឹងចុះប៉ុណ្ណា។